ក្រោយផ្ទុះការវែកញែកអ្នកឆ្នៃម៉ូដអែមរៀមរដ្ឋលេខាធិការក្រសួងមហាផ្ទៃបង្ហាញការយល់ឃើញថាគំនិតឆ្នៃប្រឌិតនេះជាបែបសហសម័យប៉ោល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 ដែនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់កាលពីពេលថ្មីថ្មីនេះផ្ទុះការជជែកវែកញែកនិងរិះគន់យ៉ាងខ្លាំងពីសំណាក់មហាជនក្នុងបណ្ដាញសង្គម Facebook លើអ្នកឆ្នៃម៉ូដលោកអែមរៀមដែលជាអ្នកបង្កើតម៉ូដដ៏ល្បីមួយរូបនៅក្នុងប្រទេសទៅលើសម្លៀកបំពាក់របស់លោកដែលបានចូលរួមកម្មវិធីប្រគល់ពានរង្វាន់តន្ត្រីភ្លេង Music Award 2023ដ៏អស្ចារ្យកាលពីយប់ថ្ងៃទី18ខែមីនាឆ្នាំ2023កន្លងទៅក្នុងនោះក៏ឃើញថាមានមហាជនអ្នកលេងនៅក្នុងបណ្ដាញសង្គមមួយចំនួនមានការគាំទ្រនិងមួយចំនួនទៀតមិនគាំទ្រនៅការបង្ហាញឈុតសម្លៀកបំពាក់ដែលច្នៃប្រឌិតបែបសិចស៊ីជ្រុលហួសនេះផងដែរបើយោងតាមករណី Facebook ផ្ទាល់របស់លោកហ៊ុយវណ្ណៈរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាមុននេះបន្តិចនៅថ្ងៃទី20ខែមីនាឆ្នាំ2023បានលើកឡើងដោយលោកមិនបានកាន់ជើងឬបន្ទោសបង្អាប់នោះទេប៉ុន្តែលោកហ៊ុយវណ្ណៈបានលើកអំណះអំណាងដោយយល់ឃើញថាគំនិតច្នៃប្រឌិតនេះជាបែបសហសម័យនឹងបានសរសេររៀបរាប់យ៉ាងដូចនេះថា1សម្រាប់គាត់នេះគឺជាការរកឃើញខ្លួនឯងដែលគាត់អាចធ្វើអ្វីមួយសម្រាប់ខ្លួនឯងឲ្យរីករាយឲ្យសប្បាយចិត្ត2សម្រាប់មហាជនភាគច្រើនបានរិះគន់ស្អប់ពើមអ្វីដែលកំពុងធ្វើនេះក្នុងនោះលោកហ៊ុយវណ្ណៈបានបន្ថែមទៀតថាតើគាត់ច្នៃម៉ូដនេះតំណាងឲ្យវប្បធម៌ប្រពៃណីខ្មែរខ្ញុំមិនដឹងថាគាត់មានគំនិតបែបនេះឬក៏អត់ទេហើយម៉ូដសម្លៀកបំពាក់នេះក៏គ្មាននៅក្នុងទម្រង់ខ្មែរដែរប៉ុន្តែខ្ញុំអាចយល់បានពីគំនិតច្នៃប្រឌិតបែបសហសម័យនៅក្នុងសង្គមសេរីគេសើចឲ្យគំនិតឆ្កួតឆ្កួតតែគេមិនស្អប់ទេវាត្រូវការពេលវេលាពន្យល់អំពីអ្វីដែលការរកឃើញខ្លួនឯងតាមរយៈសិល្បៈឬវិធីផ្សេងផ្សេងមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ោដេនមិចបំបត្តិឈឺក្បាលប៉ោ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 ដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់